ជំរាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិតើបងប្អូនកំពុងស្វែងរកវិធីលាយឡែកខាត់ស្បែកដែលធ្វើឲ្យស្បែកសភ្លាមៗមែនទេថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីលាយឡែកខាត់ស្បែកឲ្យសខ្ចីសម្រាប់អ្នកដែលមានស្បែកខ្មៅខ្លាំងប្រើបានទាំងបុរសនិងនារីប្រសិនបើមានចំណាប់អារម្មណ៍សូមទស្សនាឲ្យបានចប់ទាំងអស់គ្នាណាចំពោះរូបមន្តដំបូងដែលបងប្អូននឹងត្រូវការគឺឡេលាបខ្លួនឥឡូវនេះសូមដាក់ឡេលាបខ្លួនចំនួន2ស្លាបព្រាបាយចូលទៅក្នុងចានបងប្អូនអាចប្រើឡេលាបខ្លួនប្រភេទផ្សេងទៀតដែលបងប្អូនមានឡេលាបខ្លួននឹងជួយធ្វើឲ្យស្បែកភ្លឺថ្លានិងម៉ត់រលោងគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺម្សៅសូដាចំនួន1ស្លាបព្រាបាយម្សៅសូដាគឺជាគ្រឿងផ្សំដ៏អស្ចារ្យសម្រាប់ធ្វើឲ្យស្បែកម៉ត់រលោងនិងស្បែកសស្អាតបន្ទាប់មកទៀតយើងត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺប្រេងអូលីវកន្លះស្លាបព្រាបាយប្រេងអូលីវនឹងជួយផ្ដល់សំណើមដល់ស្បែកនិងបំបត្តិស្នាមជ្រីវជ្រួញបងប្អូនអាចប្រើប្រេងដូងឬវីតាមីន E ជំនួសក៏បានកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អដោយការប្រើរូបមន្តនេះជាប្រចាំស្បែករបស់បងប្អូននឹងប្រែទៅជាសស្អាតជាងមុននិងមើលទៅក្មេងជាងវ័យឡេខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយសូមម៉ាស្សាថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីម៉ាស្សារួចរាល់ហើយសូមទុកចូលនៅលើស្បែករយៈពេល15ទៅ20នាទីទៀតបន្ទាប់មកលាងជម្រះចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសនិងភ្លឺរលោងជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ